សហចេតរូបទាំងឡាយសហចេតរូបទាំងឡាយតែងរស់នៅបានតែងរស់នៅបានសហចេតរូបទាំងឡាយតែងរស់នៅបានដកគ្នាបន្តិចដោយសាររូបនោះដោយសាររូបនោះដកគ្នាបន្តិចដូច្នោះដូច្នោះដកគ្នាបន្តិចទៅរូបដែលជាហេតុឲ្យរូបដែលជាហេតុឲ្យសហចេតរូបទាំងឡាយសហចេតរូបទាំងឡាយរស់នៅបាននោះរស់នៅបាននោះដកឃ្លាបន្តិចទៅឈ្មោះថាទៅឈ្មោះថាសសេក្រហមជីវិតរូបជីវិតរូបខណ្ឌចុះបន្តពាក្យថាសសេខៀវទេណាពាក្យថាដកឃ្លាបន្តិចទៅសហចេតរូបទាំងឡាយសហចេតរូបទាំងឡាយដកឃ្លាបន្តិចក្នុងទីនេះបានដល់ក្នុងទីនេះបានដល់ដកឃ្លាបន្តិចកម្មច្ចរូបកម្មច្ចរូបកមួជើងមួជួជើងជួកម្មច្ចរូបបាទខណ្ឌខ្ញុំមើលកន្លែងនឹងបន្តិចសិនបាទពួកទី6អំពីជីវិតរូបជីវិតរូបឬជីវិតន្ត្រយរូបមានវចនៈថាថាជីវន្តិសហចេតធម្មាអេតេណាតិជីវិតំប្រែថាសហចេតរូបទាំងឡាយតែងរស់នៅបានដោយសាររូបនោះដូច្នោះរូបដែលជាហេតុឲ្យសហចេតរូបទាំងឡាយរស់នៅបាននោះទើបឈ្មោះថាជីវិតរូបពាក្យថាសហចេតរូបទាំងឡាយក្នុងទីនេះបានដល់កម្មច្ចរូបបាទលើខ្ញុំពន្យល់បាទឥឡូវយើងចូលមកសិក្សាពីរឿងជីវិតហើយអង្គការមុនអង្គការដែលប្រគុណម្ចាស់លោកតាលោកយាយ
បងប្អូនប្រសិទ្ធទាំងអស់សិក្សាអំពីចេតសិកបរមត្តយើងឃើញពាក្យជីវិតនឹងម្ដងទៅហើយលោកប្រាពាក្យថាជីវិតន្ត្រិយចេតសិកមែនទេណានៅក្នុងចេតសិកយើងប្រើថាជីវិតន្ត្រិយចេតសិកជីវិតនឹងជាចេតសិកអេបាទជីវិតនឹងជាចេតសិកក៏ប៉ុន្តែឥឡូវនេះយើងរៀនជីវិតន្ត្រិយរូបជីវិតនឹងអីជារូបបាទយើងរៀនលោកមុនយើងថាជីវិតន្ត្រិយចេតសិកជីវិតនឹងឯងគឺចេតសិកឥឡូវយើងរៀនជីវិតន្ត្រិយរូបជីវិតនេះឯងជារូបអញ្ចឹងជីវិតមានប៉ុន្មានមាន2មែនទេជាចេតសិក1ជារូប1ហ្នឹងហើយប៉ុណ្ណឹងព្រះអង្គលោកសម្ដែងបាញ់ចែកប៉ុណ្ណឹងឃើញដាច់ថាមិនមានលោកយាយបាទមិនមានទគុណម្ចាស់មិនមានខ្ញុំទៅហើយឥឡូវនេះយើងសង្កល់ខ្លួនតែយើងកំពុងរស់នៅទេកំពុងមែនទេណាយើងកំពុងតែមើលឃើញយើងកំពុងតែឮយើងកំពុងតែនឹកគិតយើងកំពុងតែនិយាយយើងកំពុងតែបាទកំរើកបាទដោយកាយវិយោគឬក៏វចីយវិយោគឬក៏អរិយាបត្តិអីដោយប្រការណាប្រការណាយើងសរុបទាំងអស់ថាខ្ញុំកំពុងរស់នៅមិនខ្ញុំស្លាប់ទេណានឹងយើងតែងប្រកាន់ថាយើងកំពុងរស់នៅក៏ប៉ុន្តែដល់តែព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងដោយបរមត្ថលោកថាជីវិតនោះមាន2បាត់ហើយតើជីវិតណាមួយរបស់ប្រគុណម្ចាស់ជីវិតណាមួយរបស់គេអ្នកដតីដូច្នេះសភាពទាំងអស់នឹងព្រះអង្គលោកបង្ហាញអំពីបរមត្ថអំពីសភាវៈពិតពិតមិនមានយើងតលសោះប្រគុណម្ចាស់មិនមានលោកតាលោកយាយបងប្អូនខ្ញុំបកករណាមិនមានវាមានតែតាតាំងនៅក្នុងជីវិតដែលជារូបនិងជីវិតដែលជាចេតសិកដែលប៉ុណ្ណឹងទេក៏ប៉ុន្តែអាស្រ័យដោយអំណាចនៃទិដ្ឋិយើងចេះតែបបោះអង្អែលបាទបរាមាសੰវាជាទឹករបស់ទិដ្ឋិវាចេះតែបបោះអង្អែលទៅលើសភាវៈដែលវាខុសបបោះអង្អែលនៅលើអ្វីដែលវាខុសអំពីសភាវៈពិតគឺចេះតែឋានៈដែលជីវិតកំពុងប្រកបសង្កល់ថាខ្លួនអញរស់នៅចុះបើជីវិតមិនវាស្លាប់ទៅអញនៅរស់នៅមកពីណាពេលនេះទីណាមានទេបាទនឹងខ្ញុំគាត់តែប្រទៀងនៅបាទពិចារណាការពិចារណារបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ក្នុងការដែលយើងសង្កេតនូវសភាវៈដែលកំពុងប្រកបនៅពេលនេះដែលយើងរៀនអំពីជីវិតឥឡូវជីវិតកំពុងតែតាំងនៅឥឡូវព្រះអង្គលោកទ្រង់សម្ដែងអំពីជីវិតមាន2យ៉ាងបាទមួយជាចេតសិកមួយជារូបអញ្ចឹងយើងឆ្ងល់ឡាជីវិតជាចេតសិកនោះល្មិចទៅលោកគ្រូហើយជីវិតដែលជារូបនោះល្មិចទៅលោកគ្រូដែលព្រះអង្គលោកទ្រង់សម្ដែងមកលើកយកមកដើម្បីជាបរិយត្តិធម៌តើវាមានប្រការយ៉ាងណាទៅនោះយើងយឹកដេញនៅបញ្ញារបស់យើងនឹងឲ្យវាជ្រៅតទៅទៀតនោះជីវិតន្ត្រិយចេតសិកជាចេតសិកក្នុងចង្កោមពួកណានឹងដែលយើងរៀនទៅយើងដឹងចឹងតែជីវិតន្ត្រិយចេតសិកជាចេតសិកនៅក្នុងចង្កោមពួកណាបាទជាបញ្ញសមានាចេតសិកមែនទេទេណាជាអញ្ញសមានាចេតសិកបានសេចក្តីថាចេតសិកនឹងបាទមិនចំពោះទេ
កើតនឹងអកុសលក៏មានកើតនឹងកុសលក៏មានកើតនឹងវិបាកក៏មានដល់បានទេទីណាកើតនឹងអហេតុកចិត្តក៏មានកើតនឹងសហេតុកចិត្តក៏មានដូច្នេះចេតសិកនឹងជាអញ្ញសមាណាចេតសិកក៏ប៉ុន្តែអញ្ញសមាណាចេតសិកមែនក៏ប៉ុន្តែជាសប្បចិត្តសប្បចិត្តសាធារណចេតសិកបានន័យថាចេតសិកនឹងសាធារណទូទៅនៃចិត្តទាំងឡាយឲ្យតែចិត្តណាឲ្យតែមានរមែងមានជីវិតន្ត្រីចេតចេតសិកនឹងមានចិត្តណាដែលកើតឡើងហើយអត់ជីវិតន្ត្រីចេតសិកនឹងទេអត់មានទេពីព្រោះជីវិតន្ត្រីចេតសិកនឹងជាសប្បចិត្តសាធារណៈវាទូទៅមិនចំពោះនៃចិត្តណាមួយទេឲ្យតែមានចិត្តគឺមានជីវិតន្ត្រីចេតសិកមានជានិច្ចដល់បានទេណានោះហើយឲ្យតែមានចេតសិកអត់ចិត្តបានដែរឲ្យតែមានចេតសិកអត់ចិត្តបានដែរអត់មានអញ្ចឹងឲ្យតែមានចិត្តមានជីវិតន្ត្រីចេតសិកមែនទេទីណាហ្នឹងដូចឆ័យខណៈនេះមានចិត្តដែរពីខ្ញុំមិនដឹងថាមានចិត្តអីផងហ្នឹងចិត្តឃើញមានទេចិត្តឮមានទេចិត្តដឹងផលថាពាក្យមានទេចិត្តនឹកគិតថាស្ដាប់ធម៌មានទេចិត្តជ្រះថ្លានឹងព្រះធម៌មានទេក៏ប៉ុន្តែមានទាំងអស់នឹងមានជីវិតន្ត្រីចេតសិកដែរមានក៏ប៉ុន្តែបើសិនជាអត់ជីវិតន្ត្រីចេតសិកចិត្តឃើញមានដែរអញ្ចឹងនៅពេលដែលយើងពេលនេះដែលយើងឃើញបាទសេចក្តីពិតវាមានត្រឹមតែជីវិតជាជីវិតតន្ត្រីចេតសិកដែលកំពុងប្រាកដយើងនៅណាអត់ឃើញទេហ្នឹងអាត្រង់ឡៃហ្នឹងបើសិនជាអត់មានជីវិតន្ត្រីចេតសិកក៏អត់មានចិត្តឃើញដែរមែនទេទីណាអញ្ចឹងដល់ឥឡូវវាឃើញនោះមកវាមានជីវិតនឹងឯងជីវិតវាក៏កំពុងតែប្រកបនឹងឯងបាទនឹងឯងក៏ប៉ុន្តែយើងចេះតែបបោះអង្អែលប្រកាន់ស្អិតនៅជីវិតដែលនៅជីវិតបរមត្តជាចេតសិកដែលកំពុងប្រកបធ្វើជាតួខ្លួនដល់អញ្ចឹងទៅអញរស់នៅអញស្អែកចាំធ្វើបន់គាត់អត់ដឹងថាយុគនឹងទៅរួចរំរួយទេមិនស្រួលអត់ដល់ស្អែកហងណាទីស្រះទីព្រោះហេតុអីបានយើងសង្ឃឹមដល់ស្អែកចុះបើម៉ោង5នេះជីវិតន្ត្រីចេតសិកវារលត់ទៅស្អែកមកពីណាអត់មានឃើញទេនឹងគឺជាការពោលដោយការប្រកាន់ជាតួខ្លួននៅពេលប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ដកដង្ហើមចូលដែលដកដង្ហើមចូលបានអាស្រ័យដោយសារអីដែលដកដង្ហើមចូលបានអាស្រ័យដោយសារអីលើដកមើលយាយដកមើលថាដកមើលដកចូលទេធូរទេធូរក៏ប៉ុន្តែដែលដកចូលធូរបានដោយសារមានអីណាដោយសារមានអីថាមើលមិនយើងមិនកុំឆ្ងល់ថាអីខ្ញុំមិនក៏ដកដង្ហើមចូលបានដល់អញ្ចឹងមិនបានហើយទៅគេឲ្យចេញវិញចេញវិញក៏បានធូរលះហើយមិនក៏ខ្ញុំចេះតែដកចូលបានហើយបញ្ចេញមកវិញបានមកពីអីបាទឃើញទេមកអំពីយើងមានជីវិតមកពីយើងមានចិត្តបើមិនមានចិត្តទេអ្នកណាដកលើទៅឲ្យសាកសពណាមួយនៅផ្លូវលេខ3ទៅឲ្យក៏ដកដង្ហើមចូលឡោះដកចូលទេអត់ឲ្យចេញវិញចេញទេក៏ប៉ុន្តែឥឡូវយើងដកចេញបានទេចូលបានទេមកពីមានអីមានចិត្តមានជីវិតឃ
ឃើញទេណាដូច្នេះការដែលកំពុងប្រកបនៅពេលនេះប្រកបបរមត្ថសុទ្ធសុទ្ធតើគុណម្ចាស់មានយើងទេក៏ប៉ុន្តែយើងចេះតែក៏សោកនៅសេចក្តីពិតសភាវៈទឹកហ្នឹងឯងមកបបោកអង្អែលខុសនេះគឺជាការសន្សំនៅទិដ្ឋិណាទីណាពីព្រោះទិដ្ឋិវាធ្វើកិច្ចបរាមាសៈរក្សាមែនទេណាឬវាបបោកអង្អែលខុសអំពីសភាវៈខុសពីសភាវៈអីថាខណៈនេះវាត្រឹមតែមានចិត្តក៏ប៉ុន្តែយើងថាបាទយើងថាយើងវារស់ខ្លួនយើងវារស់ដូច្នេះវាបិទអស់វាកាន់យកបញ្ញត្តិធ្វើជាខ្លួនអស់ទៅវាបាំងអស់បរមត្ថធម៌មើលមិនឃើញទេក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកខំសំដែងមកកោះកកោកតៃថាមែនទេក្រំតែចិត្តទេណែក្រំតែជីវិតិន្ទ្រយចេតសិកទេដែលប្រកាសបើសិនជាអត់ជីវិតិន្ទ្រយចេតសិកវាគ្មានចិត្តទេហើយវាអត់មានចិត្តទេតើមកមកលោកយាយអង្គុយសិនបានអត់មានទេណាទីណាអត់អាចទេលើកដៃលើកជើងងាកទៅណេះងាកទៅនោះអីបានអត់បានទេក៏ប៉ុន្តែដែលបាននោះមកពីវាចិត្តកំពុងតែប្រាកដចិត្តដែលប្រកបនោះមកពីមានជីវិតិន្ទ្រយៈចិត្តចិត្តស័កដូច្នេះដែលវាប្រកបដោយសេចក្តីពិតប្រកបឬនឹងទេយើងអត់យើងអត់មានទេអញ្ចឹងយើងឃើញថាខណៈនេះដែលកំពុងតែប្រព្រឹត្តទៅបាទដោយប្រការណាដូចឃើញដូចឮអីជាដើមគឺដោយសារមានបរមត្ថធម៌គឺចិត្តហើយនឹងចេតសកហើយចិត្តមិនដែលចោលមិនដែលអត់មិនដែលគ្មានជីវិតិន្ទ្រយចេតសកដូច្នេះជីវិតិន្ទ្រយចេតសកនឹងឯងធ្វើបាទធ្វើអីធ្វើកិច្ចកិច្ចអីអូធ្វើកិច្ចអីទេសੰបវត្តនៈគឺថាញ៉ាំងឲ្យបាទសហជាតធរសហជាតធរគឺសម្បយុត្តធរដូចចិត្តអីជាដើមហ្នឹងឲ្យប្រព្រឹត្តប្រទៅឥឡូវឃើញទេឮទេខណៈនោះគឺសហជាតធរកំពុងប្រព្រឹត្តទៅឃើញប្រព្រឹត្តទៅឮក៏ប៉ុន្តែឲ្យទៅដឹងថាបើគ្មានជីវិតិន្ទ្រយចេតសិកដើម្បីអនុបាលគ្រប់គ្រងតាមចិញ្ចឹមថែរក្សាដូចជាទឹកចិញ្ចឹមផ្កាទេគឺអត់មានទេដល់បានទេដូចជាសភាពដែលកំពុងប្រព្រឹត្តនៃសហជាតធរតែណាដែលកំពុងតែតាំងនៅនៃសហជាតិធម៌នៅពេលនេះគឺជាការប្រកបនៃជីវិតិន្ទ្រយចេតសិកដែលតាមអនុបាលថែរៈសាបើសិនតែអត់ជីវិតិន្ទ្រយចេតសិកនឹងទេម្លេះគ្មានការប្រព្រឹត្តដូចជានៅពេលនេះអត់ដែរតាបានទេទីណានឹងយើងនិយាយគ្រាន់តែជីវិតិន្ទ្រយចេតសិកដែលវាអនុបាលរក្សានៅសម្បយុត្តធម៌ឥឡូវនេះលោកបញ្ហាញ៉ាត់ណែមានតែជីវិតដែលក្រំតែជាដែលក្រំតែជានាមដែលក្រំតែជាចេតសិកទេរូបត្រូវមានជីវិតមួយដែរបាទរូបត្រូវមានជីវិតមួយដែរហើយចុះបើសិនជាយើងឆ្ងល់ថាចុះចាំបាច់អីបើមានជីវិតត្រឹមតែចេតសិកហើយចាំបាច់មានជីវិតរូបមកធ្វើអីនាំតែច្រើនមកពីអីអាចរស់បានទេបើសិនតែមានតែចិត្តមានតែជីវិតតន្ត្រយចេតសិករូបនេះអាចរស់បានទេហេតុអីមកពីអីយើងចេះឆ្ងល់អញ្ចឹងហីមកអំពីរូបនេះវាមិនអាចតាំងនៅបានណាដូចជាអីមានទេមានរូបដែលអត់ចិត្តមានទេនៅណាទីមកទីមកអត់មានជីវិតទេទីមកអត់មានជីវិតទេបាទអញ្ចឹងយើងអាចនិយាយថា
ឲ្យរូបអីក៏ដោយឲ្យតែអត់មានចិត្តគឺអត់មានជីវិតថាអញ្ចឹងបានទេបើយើងក៏ថាថាវត្ថុអីក៏ដោយឲ្យតែអត់មានចិត្តគឺអត់មានជីវិតយើងថាអញ្ចឹងបានទេហេតុអីហេតុអីហេតុថាបានបើខ្ញុំសួរសាថ្មីថាម្ដងទៀតដល់ឲ្យតែរបស់ណាវត្ថុណាមិនមានចិត្តហើយគឺអត់មានជីវិតទាំងអស់ថាបានអីចឹងមិនក៏ថាបានណាមើលឆ្លើយមើលមានណាណាឆ្លើយមើលណាមិនក៏ថាបានអត់អីលោកគ្រូនេះចំតែម្ដងឯងថាមិនបានសួរឯងណាមិនបានដល់ឯងថាបានសួរដឹងទៅសួរអញ្ចឹងមានតែកុំឆ្លើយបាទអញ្ចឹងសម្រាប់សិនណីគិតសិនទៅចាំមកវិញយើងចាំឆ្លើយណាទីណាសូមអនុមោទនាណាទីណាយើងបន្តទៅទៀតអំពីជីវិតរូបបាទខ្ញុំបានបញ្ជូលអំពីជីវិតរូបដែលជាចេតសិកហើយនឹងបញ្ជូលអំពីជីវិតរូបអស់ជីវិតតន្ត្រយៈចេតសិកហើយនឹងបញ្ជូលអំពីជីវិតតន្ត្រយៈរូបប្រកេនប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ដើម្បីឲ្យមានស្មារតីនិងញ៉ាំងសេចក្តីជ្រះថ្លាក្នុងអាវាទរបស់ព្រះសម្មាសម្ពុទ្ធតំកល់មមនៅក្នុងគុណរបស់ព្រះអង្គដែលព្រះអង្គទ្រង់ត្រាស់ដឹងអំពីបរមត្តធម៌នោះឯងឥឡូវព្រះគុណម្ចាស់អាចយល់បានហើយជីវិតន្ត្រយៈចេតសិកគឺជានាមធម៌មួយបែបដែលកើតជាមួយនឹងចិត្តមែនទេទីណាស់ដែលកើតជាមួយនឹងចិត្តឯកាលំបញ្ញៈមានអាការៈប្រកបគឺមានអារម្មណ៍ដូចគ្នានឹងចិត្តហើយក៏កើតជាមួយនឹងចិត្តដែរចេតសិកទេណាជាចិត្តជាសត្វជាតសត្វធ្វើកិច្ចអីពុយយាយលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ចាំណាទីណាពិសេសលក្ខណៈរបស់ចេតសត្វណាទីណាដែលខ្ញុំបកណ្ណាខ្ញុំបានសម្ដែងថាកាលណាចិត្តកើតឡើងអត់មានចេតសត្វគឺមិនបានទេមកអំពីអីមកពីនៅក្នុងលក្ខណៈរបស់ចេតសត្វព្រះអង្គលោកទ្រង់សម្ដែងចិត្តតានិស្សយៈឃើញទេគឺថាចេតសិកនឹងឯងមានចិត្តជាទីអាស្រ័យហ្នឹងណាបើអត់មានចិត្តទេចេតសិកនឹងឯងកើតមិនបានទេអញ្ចឹងកាលណាមានចិត្តត្រូវមានចេតសិកហើយកាលណាកើតឡើងហើយត្រូវធ្វើកិច្ចអីអវិយោគុបាទនៈមានការកើតឡើងជាមួយនឹងចិត្តរលត់ទៅក៏រលត់ជាមួយនឹងចិត្តដែរឯកាលំពណៈមានអារម្មណ៍ដូចគ្នានឹងចិត្តខណៈនេះដែលកំពុងឮហ្នឹងកំពុងឮហ្នឹងឮសំឡេងណាសោតវិញ្ញាណកើតឡើងណាទៀតណាបាទសោតវិញ្ញាណកើតឡើងដូចជាសោតវិញ្ញាណកើតឡើងបើអត់មានចេតសិកកើតឡើងបានដែរអត់បានទេសូម្បីតែថាជីវិតន្ត្រយៈចេតសិកក៏កើតជាមួយនឹងសោតវិញ្ញាណដែរដូច្នេះសោតវិញ្ញាណនឹងហាក់ដូចជាមានធម្មជាតិម្យ៉ាងតាមថែរក្សាបើអត់មានធម្មជាតិម្យ៉ាងនឹង
តាមថែរក្សាទេសោតវិញ្ញាណមិនរស់បានទេដូចជាផ្កាដែលយើងដាក់នៅក្នុងយើងកាច់ហើយទេណាយើងដាក់នៅក្នុងថូផ្កាបើយើងអត់ដាក់ទឹកទេផ្កានឹងប្រកបជាស្រពោនស្វិតហើយក៏ប៉ុន្តែយើងដាក់នៅក្នុងទឹកទឹកនឹងឯងវាចិញ្ចឹមផ្កាឲ្យតាំងនៅយ៉ាងណាចិត្តរបស់យើងដែលវាអាចកើតប្រព្រឹត្តដឹងនៅអារម្មណ៍បានមកអំពីមានធម្មជាតិម្យ៉ាងគឺជីវិតិន្ទ្រយៈចេតសិកអនុបាលតាមថែរក្សាដូចជាទឹកចិញ្ចឹមផ្កាអញ្ចឹងដល់តាំងទីទីណាតាបានណានឹងយើងនិយាយពីរឿងខាងផ្លូវចិត្តខាងចិត្តមិននិយាយតាមផ្លូវតិចនិយាយពីរឿងចិត្តក៏ប៉ុន្តែឥឡូវយើងរៀនអំពីជីវិតរូបបាទអូអញ្ចឹងមានរូបមួយទៀតអីបាទមានរូបមួយទៀតជីវិតដែរក៏ប៉ុន្តែជីវិតជារូបអញ្ចឹងបានជាយើងឆ្ងល់យើងលើកជាសំណួរអញ្ចឹងអ្វីកាលណាតើអត់មានចិត្តទេអត់មានជីវិតទេឬក៏មានដែរអត់ទេមានដែរទេមាននៅណាដូចអីយើងលើកទៀតដូចអីបាទរុក្ខជាតិមិនមានជីវិតទេអត់មានទេវាមានតែការកើតឡើងពីសមុដ្ឋានពីអតុគឺអីឯងណាបាទយើងលើមើលថាតើអ្វីទាំងអស់ឲ្យតែអត់ចិត្តសឹកតែអត់ជីវិតឬយ៉ាងម៉េចប្រកបជាអត់ដែរហ៎មិនទេឬមានដែរមានដែរនៅណាអត់នេះតាមខ្ញុំយល់គឺថាអីអត់ទេលោកគ្រូមើលទៅស្អីដែលអត់ចិត្តគន់តកត់អត់ចិត្តនាឡិកានេះអត់ចិត្តឬក៏មានចិត្តដែរអត់ចិត្តទេមានជីវិតទេអត់មានទេមើលនឹកឃើញអីទៀតអត់ខ្មោចងប់មានចិត្តទេអូយមានជីវិតទេអត់ដែរអត់គន់តកត់មានទេមានចិត្តទេពីមើលទៅដូចសំណំថាអត់មានទេដឹងហ៎មានទេអញ្ចឹងយើងសំណំថាអ្វីឲ្យតែអត់ចិត្តគឺអត់មានជីវិតថាអញ្ចឹងបានទេអត់បានទេមិនបានទេអញ្ចឹងយើងឃើញថាចុះយើងឃើញថាព្រះអង្គលើកសម្ដែងជីវិត2តើវាមានខាងជីវិតខាងរូបមួយជីវិតខាងនាមមួយបាទណាឥឡូវជីវិតខាងនាមយើងយល់ហើយឲ្យតែមានចិត្តមានជីវិតហើយអានឹងយើងស្រួលហើយពីចុះអត់ដែរអត់មានចិត្តហើយថាមានជីវិតដែរនៅណាអញ្ចឹងណហ្នឹងនៅឃើញទេថានៅណាណាមិនដឹងដល់ណាបាទនឹងលោកយាយក៏ថាត្រូវមែនណនៅអសញ្ញ័យអសញ្ញ័យព្រមហអសញ្ញសត្តាព្រមហអត់មានចិត្តទេណាក៏ប៉ុន្តែសុមានជីវិតទេមានណាបដិសន្ធិហ៎បាយកលាបៈគឺបដិសន្ធិដោយជីវិតនវកកលាបៈទេណាហើយនឹងអរិយបុគ្គលដែលលោកចូលនិរោធសមាបត្តិមិនមានចិត្តទេមិនមានកាយសង្ខារមិនមានវចីយសង្ខារមិនមានចិត្តសង្ខារនឹងអត់មានទេក៏ប៉ុន្តែមានរូបដែលកំពុងប្រព្រឹត្តទៅដោយកម្មជ្ជរូបមានជីវិតបាទក្នុងកម្មជ្ជកលាបៈណាទៀតណាមានជីវិតនៅក្នុងកម្មជ្ជកលាបៈរបស់អរិយបុគ្គលដែលលោកចូលនិរោធសមាបត្តិហ្នឹងណាជីវិតហ្នឹងណាដល់
មិនមានជីវិតក្នុងចិត្តមែនក៏ប៉ុន្តែវាមានជីវិតក្នុងរូបដាក់បាននេះទេណាក៏ប៉ុន្តែយើងចំពោះយើងវិញយើងកុំឲ្យគិតពីរឿងអសញ្ញ័យនេះអត់មានចិត្តមានតែរូបទេអសញ្ញ័យនឹងដូចហ្នឹងណាអសញ្ញ័យនឹងមានដូចមនុស្សយើងហ្នឹងណាមានមុខមានមាត់មានភ្នែកមានដៃមានជើងក៏ប៉ុន្តែបដិសន្ធិដោយរូបបដិសន្ធិអថាបដិសន្ធិជាដេកនៅនឹងក៏ដេកបើបដិសន្ធិដោយឈរទៅលបោតបដិសន្ធិដោយអង្គុយលបោតហើយលបោតនឹង500មហាកាប់500មហាកាប់យ៉ាអង្គុយ500មហាកាប់ដេក500មហាកាប់ណាទីណាអញ្ចឹងបើដល់យើងវិញដល់តែយើងវិញណាដល់តែយើងវិញទេណាដល់តែយើងវិញមានជីវិតចេតសិកទ្រទ្រង់ចិត្តហើយចិញ្ចឹមចិត្តហើយហើយបើរូបនេះវាអត់មានជីវិតទៅរូបទ្រទ្រង់ទេនៅបាទយើងត្រូវមានទាំងពីរណាទេណាកុំឲ្យអីខ្ញុំបាច់រួរទេយូរទេជីវិតខាងរូបមានចិត្តហើយម៉ានទេអោបានជានៅក្រោមនេះលោកវិជ្ជៈថាអ្នកសហជីវិតតរូបទាំងឡាយនឹងសម្ដៅយកកម្មជាកម្មជារូបគឺសម្ដៅយករូបណាដែលកើតអំពីកម្មនឹងមានជីវិតហើយស្អីរូបណាដែលកើតអំពីកម្មដែលយើងរៀនហើយដោយអីដែលយើងរៀនហើយដោយអីណាដែលយើងរៀនហើយខ្ញុំភ្លេចហើយលោកគ្រូបាទដូចជាចក្ខុតាសាបាទ300បើខ្ញុំបង្ហើបអញ្ចឹងទៅដឹងភ្លាមដូចជាសោតតបសាសតកាឌីកម្មណាហើយបើអត់មានជីវិតទេខ្វាក់តលើនឹងឯងបាទអត់មានជីវិតទេថ្លង់លើនឹងចមោះអីនឹងឯងអណ្ដាតអីនឹងឯងកាយអីយើងនឹងឯងដែលកើតអំពីកម្មដូចជាភាវៈរូបជាអថៃភាវៈឬក៏ពុរិស័កភាវៈអត់មានកម្លាំងនៃកម្មញ៉ាំងមកទេអស់តលឹងនឹងឯងបាទលឹងកៈនិមិត្តកបតៈអាកប្បៈអីអស់តលីងឥឡូវហ្នឹងបាទក៏ប៉ុន្តែមកពីមានកម្មបាទកើតអំពីកម្មដូចជាត្រូវមានជីវិតបាទត្រូវមានជីវិតនឹងឯងតាមថែរក្សាដូចភ្នែកយើងដែលកំពុងមើលឃើញនេះណាគឺមានជីវិតិនទ្រិយរូបនឹងឯងតាមថែរក្សានៅបសាតរូបឬក៏រូបដតីនៅក្នុងកលាបៈនឹងឲ្យចេះតែប្រព្រឹត្តទៅតាំងនៅជាទីអាស្រ័យនៃចក្ខុវិញ្ញាណមើលឃើញរូបបើអត់មានប៉ុណ្ណឹងទេបាទអត់មានជីវិតតន្ត្រិយរូបថែរក្សាទេបសាតរូបតាំងនៅបានឬក៏មិននៅបានអត់បបសាតរូបអត់ទេចក្ខុវិញ្ញាណមានអីឈរមានអីជាទីអាស្រ័យអត់បើអត់ទេខ្វាក់ឬក៏ឃើញខ្វាក់ក៏ប៉ុន្តែឥឡូវនឹងឃើញហ៎ក៏ប៉ុន្តែឃើញនឹងយើងអ្នកឃើញឬក៏សោតឬក៏ចក្ខុវិញ្ញាណចក្ខុវិញ្ញាណទេបើគាត់មិនចាស់ពិចារណាអញ្ចឹងណាបាទចក្ខុវិញ្ញាណទេដែលចក្ខុវិញ្ញាណនឹងតាំងនៅបានដោយសារមានចក្ខុបាសាចក្ខុបាសាដែលវាអាចប្រព្រឹត្តទៅបានថិតនៅបានដោយសារមានជីវិតិន្ទ្រិយរូបនឹងឯងអនុបាលបើអត់ទេខូចអាទាំងអស់ខ្វាក់អញ្ចឹងឋានៈនេះដែលយើងប្រកាន់ថាយើងអ្នកឃើញវាខុសបាទបានទេទេណាយើងវាខុសអញ្ចឹងត្រូវធ្វើម៉េចថាផ្ដើមសតិឡើងផ្ដើមការអប់រំឡើង
ផ្ដើមការដឹងខ្លួនឡើងថាកំពុងតែឃើញនេះមិនមែនយើងឃើញគឺនាមធម៌ជាអ្នកឃើញគឺចិត្តដែលឃើញហើយយើងអីមិនក៏ចេះថាអញ្ចឹងយើងពិចារណាតាមអញ្ចឹងទៅចុះនៅពេលដែលអត់ភ្នែកមិនក៏យើងដែរមិនក៏យើងថាឃើញទៅមែននេះទេណាដោយសារមានចក្ខុវិញ្ញាណបាទដោយសារមានចក្ខុបាសាទដោយសារមានជីវិតន្ត្រយៈរូបអនុបាទអញ្ចឹងបើអត់ទាំងអស់ហ្នឹងមិនក៏យើងសឿងក៏យើងមិនថាឃើញទៅចេះថាខ្វះដែរអញ្ចឹងដែលឥឡូវនេះវាមិនខ្វះតាមពិតគឺការប្រព្រឹត្តទៅនៃចក្ខុវិញ្ញាណនឹងឯងផ្ដើមសតិរលឹកដឹងខាងណាត់ដែលជាចក្ខុវិញ្ញាណកំពុងតែឃើញដោយអារម្មណ៍បច្ចុប្បន្នអារម្មណ៍ដែលកំពុងតែប្រកបហ្នឹងក៏ប៉ុន្តែស្អីក៏ជាអារម្មណ៍បច្ចុប្បន្នដែរបាទសូម្បីតែអារម្មណ៍ដតីគឺវាអាចបច្ចុប្បន្នក៏ប៉ុន្តែសំដៅនៅពេលនេះអារម្មណ៍បច្ចុប្បន្នគឺរូបធម៌និងនាមធម៌ដោយបរមត្ថនឹងរលឹកដឹងតាំងកំណត់ដឹងតាំងនៅសភាពនេះដូច្នេះសេចក្តីបរិសុទ្ធនឹងចេះតែបាទភោរផងឡើងភោរផងឡើងដោយមិនប្រកាន់មិនប្រកាន់អីបើសិនជាវាត្រឹមតែចក្ខុវិញ្ញាណកើតឡើងវាត្រឹមតែជារូបដែលជាសភាវៈដែលមកប្រកបនឹងសោតប្រអនឹងចក្ខុប្រសាទប៉ុណ្ណឹងវាមានទៅប្រកាន់ថាអរូបនេះរូបល្អរូបនេះរូបល្មិចស្អាតសង្ហាមានញ៉ាំងឲ្យសេចក្តីរីករាយភ្លើតភ្លើននៅក្នុងរូបវាមិនមានឬក៏វាតោះជាមួយនឹងរូបដែលវាមិនជាទីពេញចិត្តវាអត់ពីព្រោះអីពីព្រោះអាល្អក៏វាដូចតែរូបវាក៏ជារូបអាក្រក់ក៏វាត្រឹមតែជារូបបើវាត្រឹមជារូបអញ្ចឹងបាទល្អអាក្រក់យ៉ាងម៉េចវាត្រឹមតែជារូបអញ្ចឹងដូច្នេះវាមានអវិជ្ជាបង្អោនចិត្តដើម្បីគិតដើម្បីស្រឡាញ់ងប់ជ្រប់នៅក្នុងរូបនឹងបានការអីឬក៏តោះចិត្តនឹងរូបបានការអីបើវាត្រឹមតែជារូបដូចគ្នាអតីតឬក៏បច្ចុប្បន្នអនាគតវាត្រឹមតែជារូបឬក៏រូបណាក្រោតគ្រាឬរូបណាបណិតអីយ៉ាងណាវាដូចជារូបអញ្ចឹងយើងមានតែតោះអីអាមិនតោះនឹងហើយដែលវាអភិជានឹងទៅមណោះវាមិនមានដល់អត់មានអភិជានឹងទៅមណោះមិនមាននឹងហើយគឺខណៈនឹងគឺខណៈបរិសុទ្ធដោយសារអីថាវាមិនមានកិលេសកើតឡើងវាមានកិលេសចំរើនឡើងហ្នឹងអាបដិបទាហ្នឹងទេណាគេហៅថាមជ្ឈិមាបដិបទាសតតថាបដិបត្តិនឹងគឺមជ្ឈិមាបដិបទាណោណាប្រសងដើម្បីចេញអំពីវត្តដាក់ទុកនេះបដិបត្តិយ៉ាងនឹងជារឿយៗនៅក្នុងជីវិតមិនចោះចំពោះទេមិនចាំតថាត្រូវធ្វើនេះត្រូវធ្វើនោះទេប្រកក្តីជាធម្មតាក្នុងសភាវៈដែលកំពុងប្រកបផ្លូវភ្នែកជាច្មោះអន្តរកាយចិត្តហើយព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងធម៌ទាំងឡាយជាអនត្តាប៉ុណ្ណឹងសូមអនុមោទនី តតថាបដិបត្តិនឹងគឺមជ្ឈិមាបដិបទាណោណាប្រសងដើម្បីចេញអំពីវត្តដាក់ទុកនេះបដិបត្តិយ៉ាងនឹងជារឿយៗនៅក្នុងជីវិតមិនចោះចំពោះទេមិនចាំតថាត្រូវធ្វើនេះត្រូវធ្វើនោះទេប្រកក្តីជាធម្មតាក្នុងសភាវៈដែលកំពុងប្រកបផ្លូវភ្នែកជាច្មោះអន្តរកាយចិត្តហើយព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងធម៌ទាំងឡាយជាអនត្តាយើងមិនចាំអូយមិនបានវាមិនឃើញអនត្តារបស់នោះវាអនត្តាស្រេចបាត់ហើយមិនមែនជាខ្លួនយើងបាត់ហើយក៏ប៉ុន្តែវានៅតែមិនមានបញ្ញាដើម្បីនឹងឃើញដល់បានទេទីណាស់ស្រាប់បានទេវាដូចជានៅក្នុងផ្អប់ខ្ញុំនឹងក្នុងផ្អប់វ៉ែនតាខ្ញុំនឹងបើមើលមិនឃើញជាងដឹងថាមានអីដែរដឹងដែរ
អត់ទេក៏ប៉ុន្តែសួរថារបស់នៅក្នុងនឹងមានដែរវាមានស្រេចទៅហើយក៏ប៉ុន្តែវានៅត្រង់ណាដែលវាយើងអាចយើងមិនអាចដឹងបានវានៅត្រង់កន្លែងណាវានៅត្រង់កន្លែងណាដែលយើងមិនអាចដឹងបានរបស់នោះវាមានស្រេចហើយណាទេណាវាមានស្រេចហើយយ៉ាងណាសភាវៈអនិច្ចំទុក្ខំអនត្តាស្រេចបាត់រួចអស់ហើយវានៅតែខ្វះដល់បញ្ញាដើម្បីទៅប្រចាក់ឲ្យឃើញតែប៉ុណ្ណឹងទោះយាយវាមិនឃើញនិច្ចំទេមែនទេវាអនិច្ចំបាទទោះជាយើងមិនដឹងក៏វានៅតែទុក្ខំវានៅតែអនត្តាចាប់បានទេបើដឹងវានៅតែអនិច្ចំទុក្ខំអនត្តាដូចជារបស់នៅក្នុងសបកវ៉ែនតានឹងវាមានស្រេចបាត់ហើយវាមាននោះរបស់ទឹកវាដឹងថាមានបាត់ហើយមែនទេអ្នកដែលគេដឹងគេដឹងរួចបាត់ហើយគាត់ដូចលោកតាលោកយាយបងប្អូនអត់ដឹងនៅតែអត់ដឹងចឹងមកពីអីបានជាអត់ដឹងមកពីអីមកពីអីបានអត់ដឹងថាតើបេះមកពីអីបានជាមិនដឹងថាក្នុងវ៉ែនតានឹងមានស្អីតែមិនដឹងនឹងមកពីអីមកវាមិនបានបើកមើលបាទបើបានបើកមើលទៅមានអីមែនទេណាមកវាមិនបានបើកមើលតែបើកមើលខុសឥឡូវយួរដៃយួរដៃបើកខ្វាក់មើលអត់ឃើញដែរឃើញទេហើយថាទីត្រូវទេទីត្រូវថានឹងកំណាប់ជួបបែនតាឥឡូវខ្ញុំបិទមកវិញឲ្យទីម្ដងទៀតត្រូវដែរត្រូវបាទពីព្រោះអីពីព្រោះបានប្រជាហើយអាត្រង់កន្លែងនឹងឯងដែលអាត្រង់ឡៃនឹងឯងដែលយើងឃើញថាអាការៈប្រកបរបស់សតិអារក្ខបច្ចុប្បថាណាវារិះសានៅលក្ខណៈរបស់សភាវៈដែលយើងធ្លាប់ចម្រើនដឹងប្រចាក់ហើយវាមិនភ្លេចអាស្រ័យដោយអីដល់ដូចជាខ្ញុំបើកឲ្យឃើញហើយខ្ញុំបិទទៅវិញហើយខ្ញុំសួរទៅឆ្លើយត្រូវចាំទេចឹងចាំអាការចាំនឹងមកពីអីមកវាបានឃើញហើយដូចជាថេរសញ្ញាការចងចាំសម្គាល់ត្រូវនឹងឯងវារិះសាជាបច្ច័យយ៉ាងឲ្យសតិកើតឡើងប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រស័យទាំងអស់តាមផ្លូវភ្នែកតិចចំោះអន្តានកាយចិត្តផ្លូវណាមួយឲ្យតែមានសតិរលឹកដឹងនៅសភាវៈជារូបធម៌និងនាមធម៌តាមផ្លូវណាមួយច្បាស់លាស់ដោយសតិនិងបញ្ញារបស់ប្រគុណម្ចាស់បាទការដែលដឹងនៅខណៈមួយនឹងវាជាបច្ច័យយ៉ាងឲ្យការដឹងនៅខណៈក្រោយរឿយរឿយដោយថេរសញ្ញាដោយសតិនឹងឯងមានអាការៈប្រកបអារក្ខវិរិសាលក្ខណៈថ្ងៃក្រោយឲ្យទៅកំពុងប្រកបដឹងថាអូរបងដឹងតើសភាវៈជារូបតើអូនាមតើតាំសភាពនៃសភាវៈដែលកំពុងប្រកបដូច្នេះប្រគល់ម្ចាស់ឈ្មោះថាជាអ្នកមានប្រកដីបាទមិនវង្វេងមិនមានសេចក្តីមិនប្រមាថមានស្មារតីជារឿយរឿយសពសពកាលមកពីអីបាទមកអំពីប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធមានសេចក្តីព្យាយាមមានសេចក្តីខន្តីមានសេចក្តីប្រឹងប្រែងក្នុងសភាវៈដែលកំពុងប្រកបតាមផ្លូវភ្នែកទជាចមោះអន្តាតកាយចិត្តរហូតដល់សតិធនៈសតិប្រឋានប្រកបកើតឡើងទល់នឹងបរមត្តធម៌បាទវិស័យាភិមុខភាវៈសតិនឹងវាធ្វើកិច្ចទល់ជាមួយនឹងបាទបាទធ្វើអាការៈប្រកបទល់ជាមួយនឹងលក្ខណៈរបស់បរមត្តធម៌ដូច្នេះវាចាំអសញ្ញានេះវាចាំអសភាពលក្ខណៈអញ្ចឹងតើណាដូច្នេះលើកក្រោយដែលមានប្រកបមកអញ្ចឹងមានអីបាទរលឹកដឹងតាន
ហើយបើសិនជាយើងមានសេចក្តីព្យាយាមទេចេះតែហីហីទៅមិនវឹកមិនហាត់នៅក្នុងសភាពដែលកំពុងប្រកបទេនៅតែអញ្ចឹងទីគាត់នៅបានតែយល់អំពីបដិបត្តិដែលព្រះអង្គលោកសម្ដែងយល់អំពីបដិបត្តិដែលព្រះគុសោតលោកប្រាប់លោកបញ្យល់វាគាត់នៅយល់អញ្ចឹងក៏ប៉ុន្តែអាការវខាត់វាអត់មានមានទេទីណាមានទេបាទមិនអញ្ចឹងណាដូចជាយើងទៅថាយើងយល់ផងយើងយល់ទៅវឹកហាត់នឹងសភាពដែលកំពុងប្រកបផងដើម្បីប្រជាចាំណាទីណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាបុគ្គលហើយបើសិនជាអ្នកបដិបត្តិតាមពាក្យពៀនបដៅរបស់ថាគាត់អ្នកប្រកបមុខជានឹងឃើញទេមុខជានឹងហើយមុខជានឹងបាននោះវាតល់ទៅយើងប្រតិបត្តិតាមពាក្យអវាទរបស់ព្រះសម្មាសម្ពុទ្ធអវាទរបស់ព្រះសម្មាសម្ពុទ្ធលោកសម្ដែងអំពីអនិច្ចំទុក្ខំអនត្តាធម៌ទាំងឡាយជាអនិច្ចំទុក្ខំអនត្តាដូច្នេះយើងប្រតិបត្តិតាមអវាទរបស់ព្រះអង្គដើម្បីឲ្យឃើញសភាពនឹងបើសិនមិនដឹងសភាពនឹងទេគឺមិនអាចវាមិនអាចត្រូវនឹងពាក្យដែលព្រះសម្មាសម្ពុទ្ធប្រសិនបើអ្នកប្រតិបត្តិតាមអវាទរបស់ថាថាគាត់មិនយូរឡើយអ្នកមុខជានឹងដឹងច្បាស់ដោយបញ្ញារបស់ខ្លួនឯងក្នុងបច្ចុប្បន្ននឹងឯងនៅអនុត្តរធម៌នោះដូច្នេះសភាពទាំងអស់នឹងវានៅត្រង់ហើយថាប្រគុនម្ចាស់ព្យាយាមដែរឬទេលោកតាលោកយាយបងប្អូនប្រសិយព្យាយាមទេធុញត្រង់នឹងសភាវៈដែលកំពុងប្រកបទេបាទនឹងបើសិនជាមិនធុញត្រង់មានសេចក្តីអត់ធន់នឹងសភាពនៃសភាវៈជារូបធម៌ដែលកំពុងប្រកបក៏ប៉ុន្តែវាអត់មានសតិរលឹកដឹងខំប្រឹងឡើងស្ដាប់តលយល់យល់ហើយវឹកហាត់សង្កេតពិចារណានៅសភាពដែលកំពុងប្រកបតើអាកប្រកបនឹងវាស្អីវាដែលវាជារូបនឹងវាមានលក្ខណៈយ៉ាងណាដោយការដែលយើងវឹកហាត់បន្តិចម្ដងបន្តិចម្ដងនៅក្នុងជីវិតអាស្រ័យដោយកម្លាំងនៃបច្ច័យនៃការស្ដាប់តើព្រះសម្មាសម្ពុទ្ធថារូបនឹងស្អីខ្លះព្រះសម្មាសម្ពុទ្ធថាជានាមនឹងស្អីខ្លះចិត្តជានាមចេតសិកជានាមរូបស្អីខ្លះរូបបាទជារូបសំឡេងជារូបឬនាមជារូបបាទសំឡេងបាទហោក្លិនជារូបឬក៏ជានាមជារូបបើតាដែលយើងរៀនរៀនដើម្បីដឹងឲ្យដឹងត្រង់ឡើយហ្នឹងដល់តែក្លិនវាប្រកបនៅពេលហ្នឹងសតិសម្បជញ្ញៈខណៈដែលក្លិនកំពុងប្រកបហ្នឹងដឹងតាមថាអានឹងក្លិនក៏ប៉ុន្តែក្លិនហ្នឹងសួរថាផ្កាវាមានក្លិនឬក៏រូបវាមានក្លិនរូបហ៎ក្លិនហ្នឹងវាជារូបហ៎មិនមែនផ្កាទេបាទមិនមែនទឹកអប់ទេគឺរੂស្ដាប់បានទេរលឹកដឹងតាន់មានសេចក្តីដឹងខ្លួនតាន់ដូចឆេះកំណត់សភាពនឹងក្លិននឹងរੂបាទក៏អោបនឹងគឺរੂបាទបាទមិនមែនជាមិនមែនជាទឹកអប់ទេក៏អោបនោះក៏ប៉ុន្តែយើងវារាល់ថ្ងៃដល់យើងភ្លេចស្មារតីផ្កាក៏អោបទឹកអប់ក៏អោបបាទស្អីទៀតទៅស្អីស្អីទៀតទៅវាតែចែកតែងតែប្រកាន់អញ្ចឹងដល់ប្រកាន់អញ្ចឹងគេលេះវាកើតគេលេះវាកើតមិននៅពេលដែលក្អោបមានអីរីករីករាយខំហឺតទៀតមែនទេទេណាក៏ប៉ុន្តែអាសេចក្តីជាប់នឹងអាហឺតក្លិនក្អោបនឹងអត់ដឹងថាខណៈនោះរីកកំពុងតែកើតវាឃើញតែវារឿងអូយរៀងធូរអូយស្រួលអើយអូយហូយហូយហូយដឹងទៅក៏ប៉ុន្តែរីកកំពុងតែចំរើនយើងវាអត់ឃើញអាចំរើនទាំងឡាយហ្នឹងណាមែនទេទេណាវានឹកតែវារឿងវានឹកតែវារឿងចង់តែក្អោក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 ៏ប៉ុន្តែអត់រង្គាសនឹងកិលេសរាគៈរោភៈកំពុងចំរើនហោដល់ដល់បែជាអបាយជាធំក្លិនស្អុយមកវិញមិនល្អមកវិញតាំងណា
មុខជួររួមមុខរួមមាត់សលឹងណាបាទសលឹងរួចឯណានឹងអាំងស្ដីឲ្យឃើញអាសភាពអននឹងយើងឃើញមើលយើងឃើញថាមកពីយើងយើងចេះប្រកាន់ថារបស់យើងឬក៏ខ្លួនយើងវាចេះតែវាចេះតែវាចេះតែឆ្នៃថាអានេះអញមិនពេញចិត្តអញពេញចិត្តអានេះអញតោះចិត្តអានោះវាតោះចុះតោះឡើងគេលេះកាន់តែចុះឡើងច្រើនឡើងច្រើនឡើងដល់បានទេទេណាត្រង់កន្លែងនឹងឯងដែលមានផ្លូវមួយដើម្បីបាទដើម្បីវេកផ្លូវឲ្យចំដល់ចំកណ្ដាលកុំឲ្យចន់បលាខាងនេះក៏មិនចន់បលាខាងនេះក៏មិនចន់លាលាមកដែរបាទចំកណ្ដាលនឹងដើម3បាទដើម3មិនមានអភិជានឹងតោបំណោះគឺការចម្រើននៅសតិប្បដ្ឋានបដិបត្តិនេះឯងណាទីណាស្ដាប់បានទេទីណាស្ដាប់បានទេអញ្ចឹងយល់បានហើយរឿងជីវិតតន្ត្រយៈរូបនេះរូបយើងលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ដែលកំពុងតែអង្គុយនឹងយើងលើកចិត្តឡើងចេញមកយើងលើកចិត្តឡើងចេញមកលើកដៃសំពះអញ្ចឹងបានដោយសារអីបាទដោយសារមានចិត្តថាបានទេណាហើយដោយសារមានចិត្តហើយដោយសាររូបទៀតឮទេនៅពេលនេះឮទេឮក៏ប៉ុន្តែបើអត់មានសោតៈប្រសាទទេឮដែរអត់ក៏ប៉ុន្តែសោតៈប្រសាទដែលអាចញ៉ាំងឲ្យឮបានមកពីសោតៈប្រសាទនឹងមានអីពីព្រោះសោតៈប្រសាទនឹងវារស់បើសោតៈប្រសាទនឹងងប់ឮទេអត់ទេថាបានទេដូចឆេះវាត្រូវជីវិតតរូបនឹងឯងចាំបាច់វាចិញ្ចឹមនៅសោតៈប្រសាទដើម្បីឲ្យសោតៈប្រសាទនឹងជាវត្ថុទ្រទ្រង់នៅសោតៈវិញ្ញាណឮនៅខណៈនេះតាប់បានទេទីណាបើអត់ទេអត់ទៅទេណាតាទីណាអញ្ចឹងបានអ្នកចិត្តអ្នកដែលចិត្តនឹងស្លាប់នៅ17ខណៈរត់ថយក្រោយអំពីចិត្តគឺលែងមានកម្មជ្ជរូបកើតហើយនៅឧបាទិកខណៈនឹងបាទគឺលែងកើតតែឧបាទិកខណៈមកកឹកមកចូលតិភិភង្គៈចូលមកតទៀតគឺអត់មានកម្មជ្ជរូបទេនឹងឃើញដល់កម្មជ្ជរូបអត់កើតទេឃើញឃើញទេតសៀតសៀតរួចចប់ចប់តិហើយតាមបានទីទីណាក៏ប៉ុន្តែយើងឥឡូវហ្នឹងយើងឲ្យត្រូវដឹងចុះឥឡូវហ្នឹងខ្ញុំអត់តាន់ចប់តិណាអូយើងត្រូវគិតទៅពិចារណាឥឡូវហ្នឹងដែលវាមិនតាន់ចប់តិមកអំពីកម្មជ្ជរូបវាចេះតែបាទវាចេះតែញ៉ាំងឲ្យរូបនឹងឯងកើតឡើងបន្តតាមបានទីទីណាបន្តអញ្ចឹងបានយើងឃើញថាប្រះចាកត្តាណាទីណាគុណម្ចាស់លោកតាលោកយាយណារៀនអប់រំវឹកហាត់សង្កេតសភាវៈក្នុងជីវិតបើមិនហាត់ទេអត់ដឹងទេណាទីណាកុំធុញកុំត្រន់ពីរឿងសង្កេតពីព្រោះសភាពនឹងបរមត្តស្រាច់ហើយក៏ប៉ុន្តែយើងចេះតែទៅកសោបមកធូរជាទូខ្លួនណាទីណាកសោបដោយបញ្ញត្តិដូចជាវាបាំងបរមត្តដល់អញ្ចឹងទៅវាងប់ជ្រប់បាទចាប់យកតែបញ្ញត្តិដូច្នោះលះបាទវាអត់ឃើញបរមត្តដូចជាមិនអាចលះនៅស្គិលេះឲ្យបរិសុទ្ធបានទេណាទីណាចឹងហើយយើងត្រូវចឹងហើយចឹងយើងឆ្លើយសំណួរសិនចឹងប៉ុណ្ណឹងសិនខ្ញុំឆ្លើយសំណួរសិនឥឡូវនៅកន្លះម៉ោងទៀតតូតាឲ្យម៉ោង4ឈប់ក៏ប៉ុន្តែខ្ញុំអត់តានទេកាលណាខ្ញុំឈឺចាំខ្ញុំប្រាប់បាទថ្ងៃមុនបងអូននិតលើកសំណួរសួរខ្ញុំឥឡូវបងសួរមើលបើចំពោះចរិតទេណាចរិតហ្នឹងលោកគ្រូវាប្រសាសន៍អំពីម្សិលមិញថាទឹកលោហិតនៅក្នុងបេះដូងនឹងមានពណ៌ផ្សេងទៅតាមចរិតរបស់បុគ្គលនីមួយៗអញ្ចឹងបើសិនជាបុគ្គលទាំង6ពួកនេះបានសម្រេចព្រះអរហន្តទាំងអស់តើទឹកលោហិតនឹងមានប្រែពណ៌អីបែបដែរតើបាទបាទបងប្អូននេះលោកសួរដើម្បីចង់ដឹងថានៅក្នុងជីវិតរបស់យើងគ្រប់គ្នាទាំងអស់ហ្នឹងបើសិនជាលោក
ជាសោតាឬក៏លោកជាសកតិអនាគិរហូតដល់ព្រះអរហន្តដូច្នេះពើលោហិតដែលដក់ដែលរក្សានៅក្នុងបាទនៅក្នុងទីចន្លោះបេះដូងហ្នឹងតាប្រែពើដែរឬទេចឹងស្អាតបានទេទេណាវាត្រូវសំលួជាមួយនឹងព្រះអង្គដែលព្រះអង្គលោកសរសេរសួរដែរដោយសេចក្តីថាអាត្មាភិយជូនសូមចម្រើនពរចំពោះលោកគ្រូលោកគ្រូបង្រៀនកាលពីថ្ងៃម្សិលអំពីចរិត6មានរាគៈចរិតជាដើមអាត្មាភិយមានចម្ងល់ថាបុគ្គលម្នាក់បដិសន្ធិនៅក្នុងមួយអត្តភាពមានចរិតណាមួយតែមួយជាប្រចាំឬក៏ចរិតទាំង6កើតផ្លាស់ប្ដូរទៅតាមសភាពប្រែប្រួលនៃចិត្តរបស់បុគ្គលនោះបានដែរឬទេនេះសំនួរលោកដូចចង់សួរអញ្ចឹងសួរថានៅក្នុងអត្តភាពនេះមួយនេះមួយហ្នឹងតើមានចរិតប្រចាំមួយមួយឬក៏បាទឬក៏មានចរិតទាំង6នឹងតែម្ដងប្រចាំនៅលោកសួរអញ្ចឹងទេណាដូចថាអត្តភាពខ្ញុំអត្តភាពលោកយាយអត្តភាពប្រគុណម្ចាស់អង្គណាមួយដូចថាចឹងក្នុងអត្តភាពនេះមួយនឹងមួយនឹងមានចរិតប្រចាំនឹងមានតែមួយឬក៏មានទាំង6ចឹងយល់បានទេទេណាលោកឆ្ងល់ចឹងហើយលោកសួរតទៅថាតើចរិតនឹងវាផ្លាស់ប្ដូរទៅតាមសភាពនៃចិត្តនឹងឯងដែរឬទេដូចថាចរិតនឹងយើងថានៅពេលដែលលោភៈចិត្តកើតឡើងវាមានរាគៈចរិតមែនទេណាចាំដល់ល្បាយយើងកំពុងធ្វើទានលោភៈចិត្តនឹងមិនមានវារលត់ទៅវាទៅជាមហាកុសលតើរាគៈចរិតនឹងវានៅតែរាគៈចរិតដែរឬទេតើបានទេទីណាស្ដាប់បានទេនឹងលោកឆ្ងល់អញ្ចឹងណាបាទស្ដាប់បាននេះសំនួរអញ្ចឹងណាទាំងលោកប្អូននិតផងហើយទាំងប្រគុណម្ចាស់ផងតើព្រះអង្គលោកទ្រង់សម្ដែងចរិតទាំង6អញ្ចឹងមែនហើយមានទាំងសង្ខេបមានទាំងពិសដាចរិតហ្នឹងណាទីណាបាទសង្ខេបមាន6ទៅតើពិសដាមានរហូតដល់63នោះ63ចរិតឯណោះបាទក៏ប៉ុន្តែយើងមុនដំបូងយើងត្រូវស្គាល់អំពីអ្វីទៅដែលហៅថាចរិតកាលណាយើងស្គាល់អំពីចរិតដោយប្រការណាហើយយើងអាចយល់ណាយើងអាចយល់អំពីសំណួរទាំងលោកប្អូននិតទាំងប្រគុណម្ចាស់បាទដូច្នេះអ្វីដែលហៅថាចរិតនឹងឯងគឺជាការប្រព្រឹត្តនឹងចាំបាទបើនៅក្នុងវចនានុក្រមលោកថាគឺជាដើមកំណើតនៃចិត្តហ្នឹងហើយដល់ឥឡូវយើងប្រែមកយើងថាយើងកំណត់យល់ថាគឺជាការប្រព្រឹត្តក្នុងកុសលនិងអកុសលបាទរបស់បុគ្គលម្នាក់ជារឿយរឿយចរិតហ្នឹងគឺបាទការប្រព្រឹត្តក្នុងកុសលបាទនិងអកុសលជារឿយរឿយនៅក្នុងបុគ្គលម្នាក់បាទនៅក្នុងវិសុទ្ធិមគ្គលោកប្រើពាក្យចរិយាគឺជាការកើតឡើងការកើតឡើងជានិច្ចបាទការកើតឡើងជានិច្ចបើសិនជារាគៈចរិតគឺជាការកើតឡើងជានិច្ចនៅរាគៈនេះចំពោះបុគ្គលម្នាក់ៗបើសិនជាតោសៈចរិតគឺវាជាការកើតឡើងជានិច្ចនៃតោសៈអញ្ចឹងហៅថាបុគ្គលនឹងជាតោសៈចរិតអញ្ចឹងយើងឃើញថាយើងដឹងថាចរិតនេះត្រូវមានសមុដ្ឋានរបស់វាគឺកុសលនិងអកុសលហើយមែនទេទីណានិយាយប៉ុណ្ណឹងយើងអាចស្ដាប់បានហើយវាកើតដោយសារកុសលនិងអកុសលដាក់បានទេទីណាលើចំលើកឧទាហរណ៍ដើម្បីឲ្យយល់អមតៈឥឡូវយើងបច្ចុប្បន្នហ្នឹងយើងបច្ចុប្បន្នហ្នឹងយើងចូលចិត្តអីយើងចូលចិត្តធ្វើកុសល
អត់ដូចជាយើងធ្វើទៀនយើងក៏ជឿជួយធ្វើដាក់បាតយ៉ាងនឹងជាដើមទេណាក៏ប៉ុន្តែយើងត្រូវដឹងថាសន្តានតែចិត្តយើងដែលយើងធ្វើទៀនឬក៏យើងសមាទានសិលឬក៏យើងភាវនាយើងសង្កេតមើលតើយើងធ្វើទៀននឹងដើម្បីប្រយោជន៍ណាលាយឡំនឹងស្អីយើងធ្វើនឹងដោយបរិសុទ្ធចិត្តទេហ្នឹងហើយយើងសង្កេតខ្លួនយើងអញ្ចឹងហើយរឿងទាំងអស់ហ្នឹងមិនមានអាចណាដឹងបានទេរឿងចរិតទាំង6នេះកៅអំពីបុគ្គលដែលមានអភិញ្ញាបរៈចត្តវិជាអ្នកអភិញ្ញាលៀបភិបុគ្គលបុគ្គលដែលមានអភិញ្ញាដែលអាចដឹងច្បាស់នៅចិត្តរបស់អ្នកដទៃក្រៅពីនឹងមិនមានអ្នកណាកំណត់ថាអ្នកឯងមានតោសចរិតអ្នកឯងមានមោហចរិតអត់កំណត់ឲ្យបានទឹកប្រកាសអត់បានទេតើបុគ្គលនឹងអាចកំណត់បានអស់ខ្លាំងគ្រាន់តែកំណត់ទៅលើការសម្ដែងខាងក្រៅបន្តិចបន្តួចនឹងក៏ជាកំណត់ណាយកក៏ប៉ុន្តែឲ្យទឹកប្រកាសគឺអត់ពិតទេស្ដាប់បានទេទីនេះស្ដាប់បានទេឬក៏ដូចជាហោរាសាស្ត្រយើងទៅទាយទៅគេទាយលក្ខណៈរបស់យើងបាទគាត់សពេចសពិលឲ្យល្មាក់ល្មងហើយទាយឲ្យយើងទៅឲ្យប្រកាសប្រជាគឺអត់បានប្រកាសប្រជាដល់បុគ្គលនឹងមានអភិញភិញាដឹងចិត្តរបស់អ្នកដល់ទីនឹងកំណត់ចរិតបុគ្គលនឹងណាអ្នកនេះមានចរិតអញ្ចេះអ្នកនេះមានចរិតអញ្ចោះស្ដាប់បានទេទីនេះស្ដាប់បានទេបាទឧទាហរណ៍មកតើដូចជាយើងដែលយើងត្រូវឲ្យយើងធ្វើទៀនបាទឬក៏យើងសមាទានសិលឬក៏យើងចម្រើននៅបញ្ញាអ្នកខ្លះណាទៀនណាអ្នកខ្លះចេះធ្វើទៀនមែនសមាទានសិលមែនមិនមែនថាមិនធ្វើទេក៏ប៉ុន្តែអ្នកនឹងធ្វើដើម្បីបញ្ចើបង្អួតអ្នកដទៃឲ្យគេដឹងថាខ្លួនឯងក្រានបានយើងអ្នកធ្វើទៀនឬក៏ធ្វើទៀនដែរក៏ប៉ុន្តែជាប់ចំពាក់ជាមួយនឹងភពត្រូវការពីព្រោះអីពីព្រោះធ្វើទៀនព្រះអង្គលោកថាបាទរមែងរីករាយក្នុងទេវលោកចង់បាននៅទេវលោកចេះធ្វើទៅស្មាទៀនសិលទៅសាបានទេទៀនសាបានទេហើយយើងមើលសភាពចិត្តយើងខណៈដែលយើងធ្វើអត់មានអ្នកណាទាយបានទេខ្លួនយើងទាយតែខណៈដែលយើងកំពុងធ្វើទៀននោះយើងដើម្បីយកអាកិត្តិយសគេសរសើរឬក៏ងប់ជ្រប់ចង់បាននឹងថាគេមើលមកថាយើងនឹងវាក្រាន់បើលើជាងគេគេវាមិនដល់យើងយើងធ្វើទៀននឹងតើយើងមានចិត្តបង្អោននឹងដែរឬទេតើបានទេទីនេះស្អាបានទេហើយកាលណាបង្អោនទៅវាមិនមែនទៅទេទេវាជាហេតុវាជានិទានហើយបាទកាលណាចេតនាវាទៅហើយមុខក៏មានរឿងទៅថ្ងៃក្រោយហើយមិនទៅទេទេបាទយើងធ្វើទៀនដែរយើងសមាទានសិលដែរដើម្បីភពបាទឬគេយើងធ្វើទៀនដែរក៏តែបន្តប្រអប់អ្នកដទៃដង្កើងរឹកខ្លួនឯងគេតុកម្មយៈធ្វើឲ្យវាខ្ពស់ជាងគេបាទនឹងសភាពហ្នឹងយើងគិតខ្លួនយើងអញ្ចឹងហើយទាំងអស់ហ្នឹងសួរបាទអត់ដែរមានទេព្រះសម្មាសម្ពុទ្ធសម្ដែងអញ្ចឹងអត់ដែរមានទេឥឡូវហ្នឹងឯងបាទយើងមើលសង្កេតខ្លួនយើងហើយយើងកាត់ខ្លួនយើងបងទៅថានួនណាមួយបាទធ្វើទៀននៅក្នុងបច្ចុប្បន្នហ្នឹងធ្វើទៀនសមាទានសិលឬក៏ភាវនាក៏មិនតែដោយងប់ជ្រប់ចង់ឲ្យគេសរសើរចង់ឲ្យមានមុខមានមាត់បាទចង់ឲ្យទទួលឲ្យមានកិត្តិយសត្រូវការភពទេវតាទេវតាជាមនុស្សអ្នកមានមហាសាលឬក៏បាទធ្វើទៀនសមាទានសិលភាវនាដំកើងរឹកឲ្យវាខ្ពស់ជាងគេនំទាំងអស់នឹងលោថាអ្នកនឹងដល់អញ្ចឹងទៅអ្នកនឹងដល់តែស្លាប់ទៅកើតអត្តភាពក្រោយច្រើនតែរាគៈចរិតហើយ
ច្រើនតែជារាគៈចរិតហើយហ្នឹងពីព្រោះអីពីព្រោះមកអំពីមកពីហេតុដែលយើងវាសំនឹងសបោធ្វើអីបន្តិចក្រាន់បើជាងគេធ្វើអីបន្តិចចង់តែឲ្យគេសរសើរពង្អួតបាទធ្វើអីបន្តិចគឺចង់តែបន្តបង្អាប់លើកដំកើងខ្លួនឯងនឹងធ្វើអីបន្តិចប្រកាន់ថាខ្លួនអញបាទដូចយើងធ្វើទៀនចឹងយើងរងហើយយើងអាចលះបង់ទិដ្ឋិបានទេនៅពេលដែលធ្វើទៀនធ្វើធម្មក្រិកក៏ប៉ុន្តែទិដ្ឋិប្រកាន់ថាអញអ្នកធ្វើទៀនដឹកទិដ្ឋិហើយណាបាទខ្លួនអញអ្នកធ្វើទៀនទិយធម៌នឹងរបស់អញនឹងទិដ្ឋិហើយព្រះអង្គលោកថាបាទជាតិក្រោយគឺសបោដោយបាទជាតិក្រោយគឺបុគ្គលនឹងជារាគៈចក្ររត់ពីព្រោះអីពីព្រោះធ្វើទៀននឹងដោយសារអញ្ចឹងតែបានទៅទៀនទៅបានអញ្ចឹងហ៎បាទនឹងយើងនិយាយពីរឿងចរិតនឹងមិនយើងអ្នកតតែងទេគឺកម្មវាតតែងតើហើយកម្មតតែងយើងមើលខ្លួនយើងរាល់ថ្ងៃទៅយើងដឹងខ្លួនយើងដែរយើងអ្នកធ្វើទានយើងសមាទានសិលយើងចម្រើនបញ្ញារាល់ថ្ងៃរាល់ថ្ងៃមានតណ្ហាលោភៈមានទិដ្ឋិមានអ្នកដែរឬទេក៏ប៉ុន្តែបើសិនជាមានបាទអត្តភាពកោវាទៅជារាគៈចក្រិតបាទតបានទេទានតបានទេនេះព្រះអង្គលើកសម្ដែងអំពីហេតុហើយនឹងហើយសម្ដែងអំពីចរិតនឹងហើយលោកប្រឯងលោកសម្ដែងអំពីហេតុនឹងដើម្បីអីថាដើម្បីឲ្យយើងចង់កែយើងកែចរិតមិនយើងកែទៅមែននេះទេណាមើលប្រហែលបដិបទារបស់ព្រះសម្មាសម្ពុទ្ធកែភាពអរិយកែភាពបផុតជនទៅជាអរិយបុគ្គលបានក៏ណាចរិតនឹងកែទៅរួចបាទដែលមានកុសលនិងអកុសលជាទីតាំងឲ្យកើតនោះវាអាចកែបានតើតើទីនេះតាមទេបើយើងចង់កែចរិតយើងយើងគិតពីពេលនេះទៅពេលយើងធ្វើបុណ្យយើងធ្វើទានយើងត្រូវយ៉ាងម៉េចដង្កល់យ៉ាងម៉េចបាទតាំងចិត្តយ៉ាងម៉េចដើម្បីឲ្យវាល្អដើម្បីឲ្យទៅថ្ងៃក្រោយវាមានចរិតជាអ្នកស្លូតបូតជាអ្នកមានការមើងម៉ាត់នៅក្នុងបុណ្យកុសលក៏ប៉ុន្តែបើយើងចេះប្រហែសទេវាទៅតាមខ្សែនឹងឯងដោយសារយើងសន្សំពីពេលនេះឯងស្ដាប់បានទេទីនេះស្ដាប់បានទេហោអ្នកខ្លះទៀតធ្វើទានមិននេះខ្ញុំនិយាយធម៌ទេក៏មកក៏មកជាថាខ្ញុំនិយាយបន្តខ្លួនខ្ញុំក៏អញ្ចឹងដែរតាបតិបតៈតំណត់ទីណៃដោយតែប្រគុណម្ចាស់លោកតាលោកយាយដែរតាគាត់តែយើងលើកយកព្រះអង្គដែលសម្ដែងអំពីសភាពពិតហេតុណាផលវាត្រូវយ៉ាងនោះយើងទទួលអនុមោទនាយើងទទួលថាត្រូវតែអញ្ចឹងដោយសារមានហេតុអញ្ចឹងឥឡូវយើងសមាទានសិលបាទឥឡូវយើងកំពុងតែស្ដាប់ធម៌នឹងជាបុណ្យកុសលហើយទេណាហើយកំពុងតែធ្វើទានឬកំពុងតែចម្រើននៅភេវនាក៏ប៉ុន្តែកំពុងតែធ្វើនឹងមែនកំពុងតែធ្វើនឹងតោសៈកើតឡើងទីណាត់ទីណៃទៅកំពុងតែធ្វើបំនឹងខឹងបាទទីណាត់ទីណៃទៅហើយជួនកាលធ្វើដែរក៏ចំណែនជាមួយអ្នកដទៃអ៊ីសាកើតឡើងអូយអញឲ្យទានប៉ុណ្្នឹងហើយវាលើសជាងអញយកនេះវាកាន់យកវាកាន់អញ្ចឹងដូចជាកាន់យកជាតិកាន់យកឋានៈកាន់យកតកោអ៊ីសាកើតឡើងខណៈដែលកំពុងធ្វើទានខណៈដែលសមាទានសិលទៅសមាទានសិលដើម្បីលះបង់នៅកិលេសក៏ប៉ុន្តែទៅចំណែនគ្នាគេវាចេះសូត្រធម៌អញវាមិនចេះអូយអាចេះប៉ុណ្្នឹងក៏មិនអាចចាំមើលអញថ្ងៃក្រោយចេះលឺរឿងនឹងទៀតហ្នឹងហើយដូចជាទៅជាអ៊ីសាមច្ឆរិយៈកើតឡើងសាបានទីនេះសាបានទេយើងអាចធ្វើទានទៅសភាពទាំងអស់ហ្នឹងយើងដឹងខ្លួនឯងណាហើយអាចដឹងបានទេទីនេះបើនិយាយអញ្ចឹងអាចដឹងបានទេសង្កេតខ្លួនឯងបានទេអ្នកណាធ្វើទានអ្នកណាសមាទានសិលអ្នកណាចម្រើនបញ្ញាភេវនាដោយមានតោសៈអញ្ចឹងខឹងអញ្ចឹងបាទ
មានអ៊ីសាអញ្ចឹងអញ្ចឹងមច្ឆរយៈអញ្ចឹងអញ្ចឹងក្តៅក្រហាយអញ្ចឹងអញ្ចឹងអ្នកនឹងបាទអត្តភាពក្រោយនឹងច្រើនតែទោសចរិតហើយបាទធ្វើអីខឹងធ្វើអីក្រោបបាទធ្វើអីកនុំគុំគួនរបស់តែបន្តិចបន្តួចទេទោសចរិតហ្នឹងកណ្ដាលវាកើតនៅសន្តានណាគេខឹងតែបន្តិចមួយខ្លួនឯងគុំឲ្យងុំដូចអត់លក់ឯងនឹងទោសចរិតចំពោះបុគ្គលហ្នឹងហើយសួរថាទាំងអស់នឹងអ្នកណាព្រះប្រទៀនថាអត់ទេកម្មរបស់យើងតាដែលយើងសន្សំមកសភាពទាំងអស់នេះដែលយើងត្រូវមានស្មារតីនៅពេលនឹងថាយើងត្រូវបំពេញកុសលដោយសភាពណាតើបានទេទីនេះសោះអត់ទេអោអ្នកខ្លះទៀតអ្នកខ្លះទៀតមិនអ្នកខ្លះទៀតធ្វើទៀនសមាទានសិលបាទហើយឬក៏ចម្រើននៅភវិន័យក៏ប៉ុន្តែធ្វើបណ្ដាឲ្យទៀនបណ្ដាសមាទានសិលបណ្ដាក៏តែវិជ្ជាគិឆាបណ្ដាសង្ស័យអូយអញដាក់ទៅដឹងបានផលផលទេវិញខំធ្វើមកលើកនឹងច្រើនផងដឹងបានផលបានផលព្រះអង្គសម្ដែងថាបានផលនឹងព្រះពុទ្ធត្រាស់ដឹងត្រាស់ដឹងឯងមើលទៅនឹងឯងវិជ្ជាគិឆាទេក៏ប៉ុន្តែធ្វើទៀនទេធ្វើសមាទានសិនធ្វើក៏ប៉ុន្តែវាលេយឡំដោយវិជ្ជាគិឆាជួនកាលជួនកាលមោហៈលេយជាមួយនឹងមោហៈមោហៈចេញមកពងើយឆើយឆើយក៏តែអត់មានបញ្ញាអត់ដឹងហេតុផលក្នុងការធ្វើថាយើងធ្វើទៀននឹងតើវាមានប្រយោជន៍យ៉ាងម៉េចហេតុផលយ៉ាងម៉េចអត់ដឹងឃើញគេធ្វើធ្វើដែរទៅបាទទៅតាមគេទៅទស្សនៈដូចតែគេទៅធ្វើទៀនទៀនដែរសមាទានសិនដែរក៏តែឲ្យឃើញគុណប្រយោជន៍នៃការឲ្យទៀននៃសមាទានសិនវាគេចរានភេវនីអត់បាត់ដឹងចាប់បាននេះទេណារួចហើយជួនកាលធ្វើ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 ទៅរវើយរវាយដែលដែលកំពុងតែធ្វើទៀនរវើយរវាយហ៎បាទដែលសន្ធឹកថប់ក៏មិនដែរមិនដែរវាយើងមិនដែរដឹងដែលយើងមិនដែរដឹងហាក់ដូចជាយើងដែរមិនដែរមានហាក់ដូចជាយើងអត់ផុចអត់ផុចចាក់ក៏ប៉ុន្តែសន្ធឹកសំថប់ដាប់បានទេទៀតអញ្ចឹងបានថាត្រូវរៀនរលឹកបើយើងមិនរៀនរលឹកយើងមិនរៀនអបរំចម្រើននៅសតិសម្បជញ្ញៈដឹងទេយើងអត់ដឹងខណៈណាជាកុសលខណៈណាជាអកុសលទេសមាទានសិលតាំងពីព្រលឹមព្រឹកមិញរហូតដល់ស្មានេះសិលលបោតកុសលលបោតក៏តែអាដៃជេរកូនអត់គិតទេអាដៃខឹងជាមួយគេអត់គិតទេបាទអាដៃចង់ថាឲ្យគេនឹងអត់គិតទេអានឹងបំឬក៏អានឹងសិលឬក៏អកុសលអកុសលក៏ប៉ុន្តែខឹងខឹងទៅខ្ញុំអត់គិតនឹងដូចតែវាកពូនយើងដឹងទៅដល់យើងមិនដឹងដល់វាកពូនបើសិនជាយើងធ្វើទៀនបើយើងធ្វើសមាទានសិលភាវនាប្រកបដោយឧបច្ចៈអញ្ចឹងទេដោយមោហៈអញ្ចឹងទេឬក៏ដោយវិចិកិច្ឆាអញ្ចឹងទេអត្តភាពក្រោយវាសំទៅអាបុគ្គលនឹងជាមោហៈចៈរត់តាមទេតាមទេមិនតាន់ឆ្លើយសំណួរបន្តិចផងណានេះបាទគាត់តែនិយាយពីរឿងអចរិតឲ្យឃើញច្បាស់ដល់ព្រះអង្គលើសម្ដែងចរិតហ្នឹងនៅណាមាននៅក្នុងវិសុទ្ធិមគ្គឬមាននៅក្នុងអតិធម្មតសង្កហៈគឺវានៅក្នុងជីវិតយើងថាបានណាបាទអមានអ្នកខ្លះទៀតអ្នកខ្លះហ្នឹងមិនមែនប្រគល់ម្ចាស់ទេណាមានអ្នកខ្លះទៀតប្រគល់ម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីឲ្យទៀនមែនសមាទានសិលមែនចម្រើននៅបញ្ញាមែនក៏ប៉ុន្តែធ្វើដែរក៏ប៉ុន្តែរិះគិតទៅនៅក្នុងកាមគុណ
ឲ្យបានរូបល្អឲ្យបានសម្លេងញូវរស់ដាក់ទៅឆ្វាចតែម្ដងឲ្យវាក្លិននោះឲ្យវារស់នោះឲ្យវាផោតថាពាក់គឺងប់ជ្រប់នៅក្នុងក្រាមកាមគុណត្រេះរិះដើម្បីកាមមកគុណជួនកាលអត់ទេមិនត្រេះរិះអញ្ចឹងទេត្រេះរិះព្យាបាទគេខំធ្វើបន់កំតែព្យាជាបាទឬក៏យើងធ្វើដែរធ្វើដែរដើម្បីក្នុងការបៀតបៀតៀនគេបន់ដែរក៏ប៉ុន្តែបន់នឹងវាបន់បៀតៀនបន់ដែរបន់នឹងវាបន់ព្យាបាទបន់ដែរបន់នឹងវាបន់ងប់ជ្រប់ចាប់ចំពាក់នៅក្នុងការណាគុណបាទមកហើយជាតិក្រោយអត្តភាពជាតិក្រោយគឺជាវិតកចរិតបាទបាទហើយមិនដឹងថាវិតកចរិតនឹងយ៉ាងម៉េចទេបាទបាទទេណាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីវាមិនមែនមានតែអញ្ចឹងទេអ្នកដែលគេស្ដាប់ធម៌អ្នកដែលគេយល់ឃើញធម៌គេធ្វើបន់មែនគេធ្វើទានគេសមាទានសិលគេភាវនាបញ្ញាក៏ប៉ុន្តែបុណ្យកុសលរបស់គេតម្កល់ម៉មគេតម្កល់ម៉មណាអត់កំរើកទេអត់ញាប់ញយគេតម្កល់ម៉មក្នុងអីគេតម្កល់ម៉មក្នុងគុណបើប្រពុតគេតម្កល់ម៉មក្នុងគុណរបស់ប្រពុតបើព្រះធម៌គេតម្កល់ម៉មនៅក្នុងព្រះធម៌បើព្រះសង្ឃគេតម្កល់ម៉មក្នុងគុណព្រះសង្ឃទានរបស់គេអាស្រ័យដោយការរលឹកនៅគុណតម្កល់ម៉មនៅក្នុងគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃបើមានម៉ែផងគេធ្វើទាននឹងម៉ែគេឲ្យបាយម៉ែគេឲ្យសម្លៀកពាក់ម៉ែក៏ប៉ុន្តែមិនមែនដើម្បីឲ្យម៉ែរហាងាប់ទេគេតម្កល់ក្នុងគុណរបស់ម៉ែមានអញ្ចឹងហ៎មានអញ្ចឹងទេមានណាគេធ្វើគេចិញ្ចឹមម៉ែគេឲ្យម៉ែថែរក្សាគេងូតទឹកឲ្យម៉ែគេស្លៀកពាក់ឲ្យម៉ែគេប្រោះព្រមឲ្យម៉ែគេមើលជំងឺម៉ែដោយសារគេតម្កល់ម៉ន់នៅក្នុងគុណរបស់ម៉ែប៉ុណ្ណឹងសូមអនុមោទនា